វីដេអូសុខភាពនៅក្នុងថ្ងៃនេះសូមជូនអាកាសធាតុក្តៅខ្លាំងមាតាបិតាគួរប្រយ័ត្នកូនតូចតូចព្រោះងាយនឹងកើតនៅជំងឺបួនមុខនេះជាទីបំផុតអាកាសធាតុក្តៅខ្លាំងអ្នកដែលងាយប្រឈមនឹងបញ្ហាសុខភាពបំផុតនោះគឺមនុស្សចាស់និងក្មេងៗតើក្មេងតូចតូចងាយប្រឈមមុខទៅនឹងជំងឺអ្វីខ្លះយ៉ាងត្រូវការពារកូនតូចដោយរបៀបណាខ្វះជាតិទឹកជំងឺរាគផ្លូវដង្ហើមនិងគ្រុនឈាមជំងឺទាំង4មុខនេះងាយនឹងកើតឡើងចំពោះក្មេងតូចតូចនាអំឡុងខែក្តៅនេះបើតាមការលើកឡើងរបស់មន្ត្រីប្រធានមន្ទីរពេទ្យកុមារជាតិលោកវិជ្ជបណ្ឌិតញឹមអង្គាបោះ1ខ្វះជាតិទឹកក្មេងតូចតូចងាយនឹងខ្វះជាតិទឹកខ្លាំងពេលអាកាសធាតុក្តៅខ្លាំងដូច្នេះយើងត្រូវឧស្សាហ៍ងូតទឹកឲ្យកូននិងឲ្យកូនញ៉ាំទឹកឲ្យបានច្រើន2ជំងឺរាគអាកាសធាតុក្តៅបញ្ហាខ្វះទឹកច្បាស់ជាកើតមានពិសេសនៅតាមជនបទដូច្នេះហើយការយកទឹកមិនស្អាតមានបឹងប្រពាំងមកប្រើប្រាស់ក្មេងៗដែលមានប្រព័ន្ធការពារខ្សោយងាយនឹងរាករូសបំផុតដើម្បីបញ្ជៀសពីជំងឺរាករូសម៉ាក់ប៉ាត្រូវតែមានអនាម័យឲ្យកូនតូចតូចញ៉ាំទឹកស្អាតលាងដៃកូនឲ្យស្អាតមុននឹងកាន់ចំណីអាហារ3ជំងឺផ្លូវដង្ហើមអាកាសធាតុក្តៅហួតហែងដីក្ហុយងាយនឹងរលាកផ្លូវដង្ហើមសួតតងសួតពិធីការពារកូនពីបញ្ហានេះធ្វើយ៉ាងម៉េចកុំឲ្យកូនទៅប៉ះពាល់នឹងធូលី4ជំងឺគ្រុនឈាមមិនមែនតែខែវស្សាទេដែលសម្បូរមូសនាំឲ្យកើតជំងឺគ្រុនឈាមអំឡុងខែប្រាំងនេះបើមានភ្លៀងកក់ខែនោះមូសងាយនឹងកើតបំផុតឯជំងឺគ្រុនឈាមក៏សម្បូរដែរវិធីការពារងាយងាយគឺត្រូវតែឲ្យកូនតូចគេងនៅក្នុងមុងបំបាត់ជំងឺមូសនៅជុំវិញផ្ទះតាក់ទងនឹងបញ្ហាប្រឈមកុមារនេះដែរក្រុមប្រឹក្សាជាតិកម្ពុជាដើម្បីកុមារបានចេញសេចក្តីប្រកាសព័ត៌មានមួយអំពីការការពារនិងការថែទាំកុមារពីផលប៉ះពាល់ដោយសារអាកាសធាតុក្តៅខ្លាំងនៅក្នុងសេចក្តីប្រកាសព័ត៌មានដែលចេញនៅថ្ងៃទី22ខែមីនាឆ្នាំ2019នេះក្រុមប្រឹក្សាជាតិកម្ពុជាដើម្បីកុមារបានអំពាវនាវឲ្យមាតាបិតាអាណាព្យាបាលលោកគ្រូអ្នកគ្រូអាជ្ញាធរមានសមត្ថកិច្ចនិងអង្គការពាក់ព័ន្ធបង្កើនការយកចិត្តទុកដាក់ការពារនិងថែទាំកុមារឲ្យបានសមស្របជៀសផុតពីជំងឺផ្សេងៗ